្លាយក្រោមលុបដើមរៀងចូលគ្រប់លៀងរំទាំងបាញ់ផាំងអើមរៀងវើមិនដឹងអីដល់ស្នាមស្នែអនុស្សាវរីយ៍ថ្មីថ្មីបងហើយនឹកចូលណាស់ត្រូវកប់ដីដោយរំទាំងទុកមុំផ្លុំរត់ថ្ងៃជួបតែស្រីក្លិនស្រងចរថ្ងៃជីវ៉ាផ្លុយតែមួយមួយគេពីដូនពីតាហេតុអ្វីស្រស់ជីវ៉ាធ្វើឲ្យផ្លុយតាបងលាក់ដឹកកុំព្រួយពេកមុំអូនហើយកុំយំយើងមិនរួងទេមីមីបងសូនអីលើកុំព្រួយពេកបើយើងមិនរួងទេបងសូមអង្វរលំទូដល់ចិត្តងៀងមេកុំព្រួយយើងមិនរួងទេស្រស់មីមីយើងមិនរួងទេបាទដោយសារខ្ញុំបាទជ្រៀងអសូវព្រោះដោយសារភ្លេងគាត់កោអីកំហុសមកពីខ្ញុំដែរដោយសារខ្ញុំមិនបានសមមួយគាត់ដល់ពេលអញ្ចឹងខ្ញុំមិននឹកស្មានថាគាត់លេងភ្លេងដល់ដំណាក់កាលហ្នឹងទេអញ្ចឹងហើយបទនេះដែរគឺជាទំនុកភ្លេងចាស់តែផ្លាស់បរោថ្មីដែលជាស្នាដៃនិពន្ធរបស់កវីយើងចំនួនហើយជាសារតំណាក់ជាងអញ្ចឹងក៏ផ្លេចអរគុណដល់អូននិស្សិតអញ្ចឹងខ្ញុំអត់មានអីនិយាយតទៀតទេដោយសារខ្ញុំមានបញ្ហាតិចតួចមួយគ្រូភ្លេងអញ្ចឹងអរគុណលោកគ្រូអាចទៅទីកន្លែងបានបាទហើយនៅពេលនេះ